បាទជំរាបសួរខ្ញុំមើលរិស័យឆ្នាំទាំង12ប្រចាំឆ្នាំ2025ហើយខ្ញុំដោយសារលំអិតទៅតាមតួខែនីមួយនីមួយណាអញ្ចឹងហើយខ្ញុំបំបែកវីដេអូទៅតាមឆ្នាំណាបើសិនជាបងប្អូនកូនក្មួយកូនចៅចង់មើលចង់ដឹងរិស័យរបស់ខ្លួនឯងឆ្នាំអីហ្នឹងអញ្ចឹងមើលទៅតាមចំណងជើងណាបាទមើលទៅតាមចំណងជើងដែលខ្ញុំដាក់ជូនហ្នឹងបាទអញ្ចឹងខ្ញុំមើលដំបូងឆ្នាំជូតបាទឆ្នាំជូតហើយរាសីឆ្នាំ2025ហ្នឹងត្រូវនឹងឆ្នាំម្សាញ់ដែលមានធាតុលើហ្នឹងគឺឈើដកបាទឈើដកហើយធាតុរបស់ខ្លួនឯងធាតុឆ្នាំហ្នឹងគឺភ្លើងដកហើយមានធាតុនៃធាតុលក្ខហ្នឹងគេហៅធាតុលក្ខគឺភ្លើងបូកដីបូកហើយនឹងលោហៈបូកបាទហើយឆ្នាំជូតឆ្នាំជូតគឺមានធាតុទឹកបោកបាទជាធាតុរបស់ខ្លួនឯងណាហើយមានធាតុលក្ខហ្នឹងគឺទឹកដកបាទខ្ញុំមើលរាសីប្រចាំខែនៅក្នុងឆ្នាំហ្នឹងគឺឆ្នាំ2025ហ្នឹងណាឆ្នាំជូតមើលទៅណាបាទជូតនៅខែមករាហ្នឹងគឺត្រូវនឹងខែឆ្លូវគឺមានធាតុភ្លើងដកបាទភ្លើងដកហើយនៅខែមករាហ្នឹងគឺមានផ្កាយសំណាងចរចូលមកយសំណាងមែនតើបាទនៅខែមករាណាឆ្នាំជូតហើយក៏មានហាក់ដៃគូរកស៊ីបាទអញ្ចឹងនៅខែមករាហ្នឹងគឺជូតប្រកែរកស៊ីបើសិនជាប្រឹងប្រែងរកស៊ីគឺបានលុយបានលៀបណាបាទក៏មានហាក់ប្រែធាតុដីដែរអញ្ចឹងហាក់ប្រែធាតុដីហ្នឹងយ៉ាងម៉េចខ្ញុំជម្រាបជូនហាក់ប្រែធាតុដីចុះណាបាទធាតុដីយើងធៀបជាមួយនឹងភ្លើងដករបស់តួឆ្នាំណាបាទរបស់តួខែបាទតួខែមិនមែនតួឆ្នាំទេបាទតួខែអញ្ចឹងវាប៉ះត្រង់អាម៉ែធាតុគឺភ្លើងមកបង្កើតដីបាទភ្លើងមកបង្កើតដីហើយអញ្ចឹងហើយនៅក្នុងខែមករាហ្នឹងគឺក៏មានគេជួយទំនុកបំរុងចុងផ្ដាមដែរណាមានគេជួយបាទអញ្ចឹងហើយគឺជាខែដែលយើងរលុយរលៀបបានហើយក៏ហាក់ប្រែធាតុដីហ្នឹងដែរអញ្ចឹងនៅខែមករាហ្នឹងឯងពេញមួយខែកូនក្មួយកូនចៅអាចប្រើធាតុគេហៅថាធាតុសំណាងរបស់ខ្លួនឯងណាអញ្ចឹងបើសិនជាចង់បានលៀបសំណាងចង់បានសំណាងត្រូវប្រើពណ៌លឿងហើយនឹងពណ៌ត្នោតបាទពណ៌លឿងហើយនឹងពណ៌ត្នោតដែលយើងដឹងហើយពណ៌ត្នោតពណ៌អីណាយើងមើលទៅលើផ្លែត្នោតហ្នឹងយើងដឹងបាទហ្នឹងឯងគឺពណ៌ត្នោតរីឯទិសសំណាងវិញមានច្រើនណាស់ប៉ះទៅណាក៏ប៉ះចំទិសសំណាងដែរបាទនេះឆ្នាំជូតណាបាទមានដូចជាទិសពពាឈៀងអាគ្នេយ៍ទិសតាក់សិនឈៀងនិរដីទិសបច្ចំឈៀងពាយ័ព្ទទិសឧត្តរឈៀងឥសានទិសអាគ្នេយ៍ឈៀងតាក់សិនហើយនឹងទិសតាក់សិនណាបាទសុទ្ធតែជាទិសសំណាងទាំងអស់បាទរីឯពណ៌លុយលៀបវិញប្រចាំខែមករាហ្នឹងណាគឺប្រើពណ៌ខ្មៅពណ៌ខៀវហើយនឹងពណ៌ប្រផេះបាទខ្មៅខៀវហើយនឹងប្រផេះឯទិសលុយលៀបវិញណាបាទពាយ័ព្ទឧត្តរ
ហើយនឹងឧត្តរហើយនឹងនិរដីឈៀងបាសចាំហើយនឹងបាសចាំណាបាទហើយយើងដឹងហើយផ្កាយចរចូលមកនៅក្នុងខែហ្នឹងគឺផ្កាយសំណាងបាទអញ្ចឹងនៅក្នុងខែហ្នឹងគឺមានសំណាងណាបាទមានសំណាងហើយហើយគ្រាន់តែថានៅពេលដែលយើងរលុយរលៀបនឹងទទួលបានធនធានបាទទទួលបានធនធានបាទជាធនធានរបស់ខ្លួនឯងណាបាទគឺយកធនធានរបស់ខ្លួនឯងហ្នឹងឯងគឺទៅរលុយរលៀបនេះឯងជាមធ្យោបាយណាបាទជាមធ្យោបាយហើយបើសិនជាទៅលើការមានន័យថាសតិបញ្ញានៅក្នុងខែហ្នឹងវិញគឺមានភាពវៃឆ្លាតបាទមានគុណធម៌ហើយពូកែរៀនសូត្រណារៀនឆាប់ចេះឆាប់ចាំហើយចិត្តគំនិតវិញក៏មានចិត្តអំណត់សុភាពទន់ភ្លន់ដែរណាបាទហ្នឹងគឺនៅខែមករារីឯដល់ខែកុម្ភៈបាទកុម្ភៈគឺអត់មានធាតុអ្វីចោចូលមកទេណាបាទអត់មានធាតុអីចោចូលមកទេហើយអញ្ចឹងទៅយើងនៅក្នុងខែហ្នឹងបះចំធាតុអំណាចណាដីមកពីខៀតទឹកអញ្ចឹងបើសិនជាកូនចៅកូនក្មួយដែលនៅលីវអីហ្នឹងអញ្ចឹងមានគេមកអើឈ្ងោកហើយណាបាទមានគេមកអើឈ្ងោកហើយឬក៏គេហៅថាដល់ពេលវេលាមួយដល់គូព្រេងណានេះបើសិនជាជាស្ត្រីណាបាទជាស្ត្រីហើយបើសិនជាបុរសវិញគឺមានយុសៈមានអំណាចបាទអ្នកផងកោតខ្លាចបាទអ្នកធំឲ្យមានន័យថាពាក់យុសពាក់ស័កឲ្យណាបាទនៅក្នុងខែកុម្ភៈហ្នឹងបាទហើយក៏នៅក្នុងខែកុម្ភៈហ្នឹងដែរក៏គេហៅថាមានចិត្តសន្តោសប្រុសប្រណីដែរនៅលើនៅខែកុម្ភៈហ្នឹងឲ្យប្រយ័ត្នគេថាមានជំងឺបៀតបៀនណាបាទហើយការសិចុកការអីអីហ្នឹងត្រូវប្រុងប្រយ័ត្នផងបាទចុងកាលយើងទទួលបានបុណ្យស័កហើយក៏យើងត្រូវចំណាយទៅលើគេថាការសិចុកបុកទំពាហ្នឹងដែរណាត្រូវជប់លៀងត្រូវអីអីហ្នឹងបាទវាមានកម្មវិធីទាំងអស់ហ្នឹងកើតឡើងដែរណាបាទគ្រាន់តែថាយើងការចាយវាយហ្នឹងត្រូវប្រយ័ត្នមានន័យថាកុំឲ្យវាចាយហ្នឹងកុំឲ្យវាច្រើនបបោពេកណាបាទត្រូវចេះរិះធម្មហើយនៅខែមីនាខែមីនាមានរឿងរកម្មរកុសជាមួយស្នេហាហើយបាទហើយនៅក្នុងខែមីនាហ្នឹងក៏គេហៅថាយើងមានរឿងនឹងស្នេហាច្រើនគេហៅថាស្នេហាលួចលាក់ឬក៏ស្នេហាដែលมันទៅតាមទំនៀមទម្លាប់ប្រពៃណីខ្មែរណាឬក៏គេហៅថាมันពុកគេហៅអីឪពុកម្ដាយដាក់ឲ្យណាបាទឪពុកម្ដាយផ្សំផ្គុំឲ្យណាបាទអញ្ចឹងក៏ត្រូវតែប្រយ័ត្នខ្លួនឯងដែរកុំឲ្យមានការឆ្លោះឆ្លោយបាទហើយពិសេសកូនក្មួយកូនចៅភេទស្ត្រីណាដែលគេហៅថានៅក្នុងខែហ្នឹងគឺវាមានឆុងអកតញ្ញូកើតឡើងហើយចឹងហើយកុំឲ្យមានគេថាឆ្លោះឆ្លោយទៅលើរឿងស្នេហាហ្នឹងណាបាទកុំឲ្យមានការឆ្លោះឆ្លោយទៅលើរឿងស្នេហាជុំកាលយើងទទួលបានលុយលៀបមកមែនប៉ុន្តែវាមានគុណវិបត្តិហ្នឹងកើតឡើងណាបាទវាមានគុណវិបត្តិហ្នឹងកើតឡើងអញ្ចឹងខែហ្នឹងរលុយរលៀបបាន
បាទរលុយរលៀបបានចេញចោរលុយបានប៉ុន្តែវាឆុងឆុងរឿងប្រយ័ត្នប្រយែងទៅលើរឿងស្នេហាឯងមែនតើណានេះនៅខែមីនាហើយចំណែកខែមេសាខែមេសាគឺហាក់ប្រែធាតុទឹកបាទហាក់ប្រែធាតុទឹកចឹងទទួលបានធាតុទឹកទៀតហើយនៅខែមេសាហ្នឹងណាខ្ញុំមើលធាតុទឹកហ្នឹងយ៉ាងម៉េចបាទធាតុទឹកហ្នឹងបើសិនជាធៀបទៅលើតួខែជាមួយនឹងធាតុមាសណាខែមេសាហ្នឹងត្រូវនឹងខែរោងហើយមានធាតុមាសចឹងហើយវាបានម៉ែធាតុបាទមានគេជួយទំនុកបំរុងផ្ចង់ផ្ដើមនៅក្នុងខែមេសានឹងបាទនៅក្នុងខែមេសានឹងគ្រាន់តែថាគឺយើងត្រូវចែករំលែកធនធានខ្លួនឯងនឹងឯងឲ្យទៅគេខ្លះហើយណាមានន័យថាផលលាភដែលទទួលបានឬក៏លុយលាភដែលទទួលបាននឹងឯងយើងឲ្យមានភាពយុត្តិធម៌ទៅលើអ្នកដែលគេហៅថាអ្នកបើសិនមានការប្រកួតប្រជែងណាយើងឲ្យមានភាពយុត្តិធម៌ទៅលើដៃគូប្រកួតប្រជែងរបស់យើងផងណាកុំឲ្យដណ្ដើមលាភសក្ការៈហ្នឹងដោយខ្លួនឯងពេកបាទហើយក៏នៅក្នុងខែមេសាហ្នឹងកូនក្មួយដែលកើតឆ្នាំជូតហ្នឹងអាចប្រើធាតសំណាងរបស់ខ្លួនឯងណាគឺប្រើពណ៌ខ្មៅពណ៌ខៀវពណ៌ប្រផេះហើយដែលខ្ញុំថាប្រើនឹងឯងគឺពិសេសទៅលើសម្លៀកបំពាក់ហើយនឹងរបស់របរប្រើប្រាស់ណាហើយយើងប្រើពណ៌ហ្នឹងទៅនឹងទទួលបានលាភសំណាងណាបាទទទួលបានលាភសំណាងរីឯទិសសំណាងគឺមានទិសពាយ័ព្យឈៀងឧត្តរទិសឧត្តរទិសនិរដីឈៀងបស្ចិមហើយនឹងទិសបស្ចិមឯពណ៌លុយលាបវិញគឺមានពណ៌ក្រហមហើយនិងពណ៌ស្វាយហើយទឹះលុយលាបគឺទឹះគ្នេឈៀងតាក់សិនទឹះតាក់សិនទឹះអេសានឈៀងបពាហើយនិងទឹះបពាបាទនេះនៅក្នុងខែមេសាចូលដល់ខែឧសភាខែឧសភាមានផ្កាយប្រាជ្ញាចរចូលមកណាបាទហើយខែនឹងឯងគឺមានធាតុមាសដកបាទធាតុមាសដកហើយមានប្រាជ្ញាចរចូលមកទៀតអញ្ចឹងពោពេញទៅដោយប្រាជ្ញាហើយណាបាទបើសិនយើងធៀបធាតុគឺប៉ះចំម៉ែធាតុមាសមកបង្កើតទឹកបាទមានគេជួយទំនុកបំរុងនៅក្នុងខែឧសភាហ្នឹងណាបាទអញ្ចឹងនៅខែមេសាហើយចូលមកដល់ឧសភាគឺមានគេជួយទំនុកបំរុងផ្ចង់ផ្ដើមបាទហើយអញ្ចឹងហើយអញ្ចឹងរបស់របរប្រើប្រាស់អីហ្នឹងត្រូវចេះត្បិតត្បៀតណាបាទត្រូវចេះត្បិតត្បៀតពីព្រោះគេជួយដល់យើងអញ្ចឹងយើងការប្រើប្រាស់របស់យើងត្រូវចេះថែទាំត្រូវចេះត្បិតត្បៀតយើងមិនចេះតែយកទៅចំណាយប្រើខ្ជិលខ្ជិលទៅឬក៏អត់ចេះថែទាំនោះអ្នកដែលជួយហ្នឹងអាចអន់សពន់ចិត្តណាបាទនេះគេនៅក្នុងទូរស័យបានប្រាប់ថាឲ្យត្រូវចេះត្បិតត្បៀតចេះថែទាំហើយក៏យើងធៀបទៅនឹងធាតុភ្លើងនៃខែចរចូលមកណានៅរាសីរាសីដី
បាទរាសីដីខែខែឧសភាហ្នឹងគឺត្រូវនឹងខែម្សាញ់គឺមានធាតុភ្លើងដកអញ្ចឹងយើងយកធាតុទឹកបោកមកធៀបជាមួយភ្លើងដកណាបានធៀបជោគលាភអាយ៉ាបាទរលុយរលាភបានណាបាទមានគេជួយហើយរលុយរលាភក៏បានដែរនៅក្នុងខែឧសភាអាហ្នឹងណាបាទហើយមានប្រាជ្ញាស្មារតីក្នុងការរលុយរលាភចូលដល់ខែមិថុនាអាខែមិថុនាហ្នឹងពាក់ព័ន្ធនឹងរឿងស្នេហាទៀតហើយហើយក៏មានរឿងរកម្មរកុសគេហៅថាឆុង6ណាបាទឆុង6កើតឡើងវាមានរឿងរកម្មរកុសឆ្លោះទាស់តែងគ្នាបាទអញ្ចឹងហើយពាក់ព័ន្ធទៅលើរឿងស្នេហានឹងឯងអញ្ចឹងនៅក្នុងទូរស័យមើលគេឲ្យយើងនៅក្នុងទូរស័យគឺគេឲ្យយើងគេហៅថាប្រើប្រាជ្ញាខ្លួនឯងដោះស្រាយជាមួយនឹងគ្រួសារណាគ្រួសារយកប្រាជ្ញារកយកភាពឆ្លាតវៃរបស់ខ្លួនឯងនឹងឯងទៅដោះស្រាយជាមួយគ្រួសារកុំឲ្យមានរឿងរកម្មរកុសកើតឡើងណាបាទហើយបើមិនអញ្ចឹងទេយើងអត់ចេះដោះស្រាយទេនឹងមានរឿងនឹងមានរឿងធំហើយណាបាទនឹងមានរឿងធំបាទនេះហៅថាឆុង6ហើយអញ្ចឹងហើយចង់គេហៅថាដោះស្រាយឬកាត់ឆុងនឹងឯងគឺត្រូវប្រើប្រាជ្ញាស្មារតីខ្លួនឯងនឹងឯងជាមួយនឹងគ្រួសារជាមួយគ្រួសារមានន័យថាជាមួយបងប្អូនជាមួយឪពុកម្ដាយណាបាទហើយបើយើងធៀបនៅលើតួរាសីក្រោមរាសីដីយ៉ានឹងទទួលបានគេហៅថាក្តីស្រឡាញ់នឹងឯងពីគូស្នេហ៍របស់យើងណាបាទទទួលបានក្តីស្រឡាញ់ពីគូស្នេហ៍របស់យើងហើយចឹងហើយគ្រាន់តែថាដូចខ្ញុំបានជម្រាបមុនអញ្ចឹងវាអាចមានរឿងរ៉ាវតោះតែងគ្នានៅក្នុងរង្វង់គ្រួសារអញ្ចឹងឲ្យយើងអត់ធ្មត់ហើយប្រើប្រាជ្ញាឬក៏គេហៅថាពាក្យសម្ដីនឹងឯងឲ្យចេះលួងលោមទៅលើក្រុមគ្រួសារឬប្រាជ្ញានឹងឯងគេថាយល់ដឹងវិធីដោះស្រាយបញ្ហាហ្នឹងដោយវិធីណាណារឿងក្តីនឹងឯងគឺពាក់ព័ន្ធទៅលើរឿងស្នេហាទេមិនមែនរឿងអីផ្សេងទេណាបាទនេះនៅក្នុងខែមិថុនាដល់ពេលចូលដល់ខែកក្កដាដែលមានផ្កាយសំណាងមួយចោចូលមកហើយក៏មានគេប្រយ័ត្នមានគេនិយាយដើមបង្កាច់បង្ខូចឈ្មោះរបស់យើងដែរណានៅក្នុងខែហ្នឹងបាទហើយនៅក្នុងខែកក្កដាហ្នឹងពាក់ព័ន្ធទៅលើគេហៅថាអំណាចហើយអំណាចនឹងឯងគឺវាវាអាចពាក់ព័ន្ធទៅលើឪពុកម្ដាយណាឬក៏អ្នកមានអំណាចនឹងឯងគឺគេប្រើអំណាចមកលើយើងណាប៉ុន្តែគេជឿជាក់មកលើយើងបាទគេជឿជាក់មកលើយើងហើយអញ្ចឹងហើយរឿងឆុងលាបពណ៌អីផ្សេងផ្សេងអីហ្នឹងអាហ្នឹងវាជារឿងរបស់អ្នកដតីទេហើយឯចំណាយពុកម្ដាយអីហ្នឹងឬក៏គេហៅអ្នកមានអំណាចលើយើងណាបាទជឿជាក់មកលើយើង
បាទជឿទុកចិត្តមកលើយើងណាហើយអញ្ចឹងនៅក្នុងខែឧសភាខែកក្កដាហ្នឹងបើសិនជាមានរឿងរកម្មរកុសទៅលើក្រុមគ្រួសារឬក៏មានគេនិយាយដើមផ្សេងៗអីហ្នឹងអញ្ចឹងឲ្យតាក់តងទៅនឹងឪពុកម្ដាយឬក៏អ្នកគេហៅអ្នកដែលមានយុស័កឬក៏អ្នកដែលមានវ័យចំណាស់ជាងយើងដែលយើងគោរពស្មើទៅនឹងអ្នកមានគុណរបស់យើងណាបាទជួបជាមួយគាត់ទៅនោះគាត់នឹងជឿជាក់មកលើយើងឯណាបាទចូលដល់ខែសីហាបាទហាក់ប្រែធាតទឹកចចូលមកបាទអញ្ចឹងហេងហេងទៀតហើយនៅក្នុងខែសីហាហ្នឹងណាបាទនៅក្នុងខែសីហាហ្នឹងគឺរលុយរលៀបបានហើយមើលប៉ះចំធាតអំណរធាតទឹកទឹកទៅបង្កើតឈើបាទមានចិត្តសន្តោសប្រោះប្រណីបាទប៉ុន្តែវាសន្តោសប្រោះប្រណីគឺទៅលើវាមានពាក់ព័ន្ធទៅនឹងរឿងរ៉ាវនៃការរលុយរលៀបណាហើយចឹងហើយយើងគឺមានចិត្តសុខសន្តោសប្រោះប្រណីទៅគេច្រើនវាមានដំណោះកើតឡើងណាដំណោះឬក៏គេប្រឆាំងទាស់ជាមួយយើងចឹងទៅប៉ុន្តែយើងនឹងឯងគឺមានចិត្តអត់ធ្មត់មានន័យថាលើកលែងឲ្យទៅគេឈ្នះចឹងទៅអានេះនៅលើរាសីរបស់យើងណាហើយចឹងហើយអាសាពាក់ពណ៌ប្រើពណ៌ខ្មៅពណ៌ខៀវឬក៏ពណ៌ប្រផេះណាបាទហើយកុំឲ្យខ្មៅពេកខ្មៅពេកអត់ប្រហែលវាប្រហែលមើលពណ៌ប្រផេះអីទៅណាបាទប្រើពណ៌ប្រផេះហើយនឹងពណ៌ខៀវបាទឯទឹះសំណាងគឺចង់បានទឹះសំណាងគឺទៅទឹះពីយប់ហើយនឹងឈៀងឧត្តរឬក៏ទឹះឧត្តរឬក៏ទឹះនិរដីឈៀងបាចំឬក៏ទឹះបាចំណានោះនឹងបានលៀបសំណាងហើយទឹះលុយលៀបគឺឲ្យពណ៌លុយលៀបគឺត្រូវប្រើពណ៌ក្រហមហើយនឹងពណ៌ស្វាយនេះប្រសិនបើយើងចេញទៅរកលុយលៀបបាទសំលៀកបំពាក់របស់យើងត្រូវប្រើពណ៌ក្រហមឬពណ៌ស្វាយឯសម្ភារៈប្រើប្រាស់ឯហ្នឹងគឺយើងប្រើពណ៌ក្រហមពណ៌ស្វាយដែរទៅណាបាទឯទឹះលុយលៀបគឺទឹះអាគ្នេយ៍តសិនទឹះតសិនទឹះអេសានឈៀងបុព្វាហើយនឹងទឹះបុព្វាបាទនេះគឺសម្រាប់ខែសីហាចូលដល់ខែវិច្ឆិកាខែកញ្ញាខែកញ្ញាឆុងបែកបាក់ផ្លាស់ប្ដូរហើយឲ្យប្រយ័ត្នណាបាទនឹងមានរឿងបែកបាក់គ្នាឬក៏បើមិនអញ្ចឹងទេគឺបាត់បង់ការងារប៉ុន្តែឆ្នាំជូតនឹងឯងគឺពាក់ព័ន្ធទៅលើរឿងស្នេហាច្រើនអញ្ចឹងនឹងឲ្យប្រយ័ត្នបែកបាក់គូក្រងឬក៏បែកបាក់ស្នេហារបស់យើងណាវាអាចបែកបាក់ឬក៏បាត់បង់វាមានរឿងអញ្ចឹងណាបាទអញ្ចឹងឲ្យប្រយ័ត្ននៅក្នុងខែកញ្ញាហើយពាក់ព័ន្ធទៅលើរាសីគឺយើងមានចិត្តសន្តោសប្រោះប្រណីច្រើននៅក្នុងខែសីកញ្ញាហ្នឹងបាទដូចតែមុនអញ្ចឹងការរលុយរលៀបអីហ្នឹងគឺយើងលើកលែងឲ្យគេមានន័យថាលើកលែងឲ្យគេអញ្ចឹងលុយលៀបអីហ្នឹងវាអាចបានទៅគេមិនបានមកយើងទេបាទឯនៅក្នុងខែហ្នឹងក៏គេហៅថាមាសមកបង្កើតទឹកតួខែគឺមកបង្កើតបាទមានអ្នកជួយទំនុកបំរុងណាបាទមានគេតាមជួយបាទមិនអីទេមានគេតាមជួយចូលដល់ខែតុលាឲ្យប្រយ័ត្នមានគ្រោះដោយចៃដន្យណាបាទមានគ្រោះកើតឡើងអញ្ចឹងនៅក្នុងខែតុលាហ្នឹងក៏មាន
អគូស្នេហ៍របស់យើងឲ្យជារបស់ទ្រព្យផ្សេងផ្សេងមកដែរបាទអញ្ចឹងគូស្នេហ៍របស់យើងនៅតែស្រឡាញ់នៅតែតាមយើងជាប់រហូតអញ្ចឹងណាបាទហើយគ្រាន់តែថាយើងកុំឲ្យគេហៅថាកុំឲ្យរឿងឆុងអកតញ្ញូនឹងកើតឡើងបាទឆុងកតញ្ញូកើតឡើងនៅក្នុងខែតុលានឹងក៏រលុយរលៀបបានបាទរលុយរលៀបបានគ្រាន់តែប្រយ័ត្នការងារណាដែលជួបវាងាយនឹងធ្វើឲ្យយើងគ្រោះថ្នាក់ណាយើងជៀសជៀសបាទជៀសជៀសហើយមានន័យថាអារម្មណ៍របស់យើងនឹងឯងកុំឲ្យផ្ដោតទៅលើរឿងស្នេហាច្រើនពេកណាកុំឲ្យភ្លឹកភ្លឹកអីហ្នឹងដល់ពេលយើងទៅធ្វើការងារនោះវាងាយនឹងគ្រោះថ្នាក់ណាបាទអញ្ចឹងចូលដល់ខែវិច្ឆិកាខែវិច្ឆិកាគឺក៏រលុយរលៀបបានដែរអូរលុយរលៀបបានច្រើនណាស់ជាប់ប្រហែលខែជាប់គ្នារហូតបាទអញ្ចឹងខែវិច្ឆិការលុយរលៀបបានបាទរលុយរលៀបបានហើយក៏គូស្នេហ៍របស់យើងក៏ឲ្យលុយឲ្យលៀបមកដែរបាទនេះសម្រាប់ឆ្នាំជូតណាបានចូលដល់ខែធ្នូវាចូលឆ្នាំថ្មីហើយនេះក្នុងតម្រាបាទក្នុងតម្រាចូលឆ្នាំថ្មីបាទអញ្ចឹងខ្ញុំបញ្ចប់តួអង្គឆ្នាំជូតត្រឹមប៉ុណ្្នឹងអាចណាបាទហើយខ្ញុំបញ្ចប់វីដេអូត្រឹមប៉ុណ្្នឹងចុះសូមអរគុណសូមជម្រាបលា